ួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយបន្តផ្ទាល់របស់ VOA នៅរាត្រីថ្ងៃសុក្រទី7ខែមេសាឆ្នាំ2017នេះខ្ញុំសុពេជ្ជន្តានិងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមលោកឈឹមសុមេតនឹងនាំមកជូនដើមរឿងព័ត៌មានសំខាន់សំខាន់នៅរាត្រីនេះសហរដ្ឋអាមេរិកធ្វើការវាយប្រហារតាមអាកាសលើមូលដ្ឋានមួយនៃកងទ័ពអាកាសរដ្ឋាភិបាលសេរីជាការសងសឹកដល់ការវាយប្រហារដោយអាវុធគីមីពិភពលោកមានប្រតិកម្មដល់ការវាយប្រហារតាមអាកាសដោយសហរដ្ឋអាមេរិកលើមូលដ្ឋាននៃកងទ័ពអាកាសរបស់រដ្ឋាភិបាលសេរីរដ្ឋសភាខ្មែរទទួលស្គាល់តំណែងរាជថ្មីជំនួសលោកសុកអាននៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះយើងមានសេចក្តីរាយការណ៍ជាបន្តបន្ទាប់ដូចតទៅសភាច្រានចោលការស្នើឲ្យលុបចោលគោលការណ៍អនុញ្ញាតឲ្យមន្ត្រីដល់អាយុចូលនិវត្តន៍អាចស្នើបន្តការងារតំណាងរាជគណៈបក្សសង្គ្រោះជាតិលោកងឹមញែងបានលើកឡើងពីការធ្វើវិសោធនកម្មនេះការដាក់កន្លែងនេះហាក់ដូចជាបើកច្រកមួយឲ្យមន្ត្រីដែលជាពិសេសគឺដែលមានបែបថាអំពើពុករលួយឬមួយក៏បាក់ពួកនិយមហ្នឹងមានឱកាសបន្តធ្វើការងារតទៅទៀតលោកឆាងយុនាយកមជ្ឈមណ្ឌលឯកសារកម្ពុជាឈ្នះពានរង្វាន់សិទ្ធិមនុស្សចូឌីសលីឆ្នាំ2017បនភូមិឆន្ទៈយុវជនបញ្ជ្រាបការយល់ដឹងអំពីទម្រង់សិល្បៈបុរាណលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកឈឹមសុមេតចាសសូមអញ្ជើញលោកសុមេតអរគុណការពិព្រឹកថ្ងៃសុក្រនេះកងយោធាសហរដ្ឋអាមេរិកបានបាញ់កំជុចមីស៊ីលជាច្រើនគ្រាប់ជាការសងសឹកដល់ការវាយប្រហារដោយអាវុធគីមីគួរឲ្យខ្ពើមរអាំដែលបានត្រូវបន្ទោសលើកងកម្លាំងរបស់ប្រធាននាយកប្រិសិរីបាសាឡាសាត់ដែលបានបដាអូជិនស៊ីវិលប្រមាណ100នាក់ស្លាប់នេះជាការវាយលុកលើកទី1ដោយផ្ទាល់របស់សហរដ្ឋអាមេរិកលើកងកម្លាំងរដ្ឋាភិបាលសេរីប្រទេសរុស្ស៊ីដែលបានផ្ដល់ពួកទាហាននឹងការគ្រប់គ្រងខាអាកាសដល់រដ្ឋាភិបាលអាសាត់បានថ្កោលទោសសកម្មភាពយោធានេះរបស់សហរដ្ឋអាមេរិកដោយបានហៅសកម្មភាពនេះថាជាអំពើឈ្លានពានប្រឆាំងនឹងរដ្ឋអធិបតេយ្យមួយហើយបាននិយាយថាពួកគេព្យួរអនុសរណៈនៃការយោគយល់មួយរវាងប្រទេសរុស្ស៊ីនិងសហរដ្ឋអាមេរិកសម្រាប់សុវត្ថិភាពនៃការហោះហើរលើប្រទេសសេរីកំជុចមីស៊ីលធុនធូម៉ាហុក59គ្រឿងបានត្រូវបាញ់បង្ហោះនៅរវាងម៉ោង4និង40នាទីព្រឹកតាមម៉ោងក្នុងមូលដ្ឋានពីនាវាពិឃាតនៃកងទ័ពជើងទឹកសហរដ្ឋអាមេរិកឈ្មោះ USS Ross និង USS Porter ដែលបានត្រូវបញ្ជូនទៅកាន់សមុទ្រមេឌីតេរ៉ាណេភាគអាកាសពួកមន្ត្រីសហរដ្ឋអាមេរិកបានថ្លែងថាការបាញ់កំជុចមីស៊ីលទាំងនេះមានរយៈពេលពី3ទៅ4នាទីគេបាននិយាយថាកងកម្លាំងសហរដ្ឋអាមេរិកបានយកវាយន្តហោះ Sherat ក្នុងប៉ែកខាងលិចនៃប្រទេសសេរីជាទីដៅនៃការវាយប្រហារនេះជាការសងសឹកដល់ការវាយប្រហារដោយអាវុធគីមីដែលពួកមន្ត្រីអាមេរិកមានជំនឿថាកងយន្តហោះរដ្ឋាភិបាលបានវាយប្រហារលើក្រុងមួយកាន់កាប់ដោយពួកឧទាមជាមួយអ៊ូស្មាន់ពុលណឺវកាសដែលអាចជាសារីនមន្ត្រីម្នាក់នៃកងទ័ពជើងទឹកសហរដ្ឋអាមេរិកបាននិយាយប្រាប់ VOA ថាវាយន្តហោះនេះបានត្រូវយកធ្វើជាទីដៅនៃការវាយប្រហារពីព្រោះមានទំនងខ្លាំងបំផុតថាវាយន្តហោះនេះបានត្រូវប្រើប្រាស់ដើម្បីបើកធ្វើការវាយប្រហារដោយអាវុធគីមីកាលពីថ្ងៃអង្គារសម្ព័ន្ធមិត្តមួយចំនួនរបស់សហរដ្ឋអាមេរិកនិយាយថាពួកគេគាំទ្រពេញទំហឹងដល់សកម្មភាពយោធារបស់សហរដ្ឋអាមេរិកក្នុងប្រទេសសេរីនៅពេលដែលប្រធាននាយកប្រទេសរុស្ស៊ីវ្លាឌីមៀពូទីនយល់ឃើញថាចំណាត់ការនេះរបស់សហរដ្ឋអាមេរិកជាអំពើឈ្លានពានមួយប្រឆាំងនឹងប្រទេសជាតិមួយមានអធិបតេយ្យភាពដោយផ្អែកលើលេសមួយដែលបានត្រូវប្រឌិតឡើងប្រតិកម្មអន្តរជាតិដល់ការវាយប្រហារដោយកងជួយមីស៊ីលសហរដ្ឋអាមេរិកលើមូលដ្ឋានមួយនៃកងទ័ពអាកាសរដ្ឋាភិបាលសេរីបានត្រូវផ្សព្វផ្សាយតាមបណ្ដាញផ្សាយព័ត៌មាននានានៅទូទាំងពិភពលោកនៅពេលដែលពិភពលោកជញ្ជឹងគិតខ្លាំងអំពីព័ត៌មានដែលថាលោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំបានបញ្ជាឲ្យមានការវាយប្រហារនេះជាការសងសឹកដល់ការវាយប្រហារដោយអាវុធគីមីគួរឲ្យខ្ពើមរអាំការពីពេលថ្មីៗនេះដែលបានបណ្ដាលឲ្យជនស៊ីវិលសេរីជិត100នាក់បាត់បង់ជីវិតដោយមានរួមបញ្ចូលទាំងពួកស្ត្រីនិងពួកក្មេងៗផងដែរក្រុមឃ្លាំមើលស្ថានភាពមួយក
ក្នុងប្រទេសសេរីនិយាយថាការវាយប្រហារលើមូលដ្ឋាននៃកងទ័ពអាកាសរដ្ឋាភិបាលសេរីនេះបាននាំឲ្យទាហានសេរី4នាក់ស្លាប់ចំណែកឯពួកមន្ត្រីរដ្ឋាភិបាលសេរីវិញថ្លែងថាមនុស្ស6នាក់បានបាត់បង់ជីវិតហើយមានមនុស្សមួយចំនួនទៀតត្រូវរបួសអង្គការ Syrian Observatory for Human Rights មានមូលដ្ឋាននៅក្នុងប្រទេសអង់គ្លេសបាននិយាយថាការវាយប្រហារនេះបានបដាល់ឲ្យរងដាក់យន្តហោះ12ខូចខាតហើយកន្លែងផ្ទុកប្រេងឥន្ធនៈមួយនៅមូលដ្ឋានការពារដែនអាកាសមួយកន្លែងក៏រងការខូចខាតដែរលោកឌីមីត្រីពេសកូវអ្នកនាំពាក្យរបស់លោកពូទីនបាននិយាយថាប្រធានាធិបតីរុស្ស៊ីដែលជាសម្ព័ន្ធមិត្តខ្ជាប់ខ្ជួនរបស់ប្រធានាធិបតីសេរីបាសាអាឡាសាត់មិនជឿថាប្រទេសសេរីមានអាវុធគីមីទេ VOA អរលោកអ្នកកំពុងស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយសម្លេងលេខ10របស់ VOA ពីរដ្ឋធានី Washington រដ្ឋសភាខ្មែរប្រកាសទទួលស្គាល់លោកជាវណ្ឌិតទីប្រឹក្សានីតិស្ដីការគណៈរដ្ឋមន្ត្រីជាតំណាងរាស្ត្រខេត្តតាកែវចំនួនលោកសុកអានអតីតឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីទទួលបន្ទុកទីស្ដីការគណៈរដ្ឋមន្ត្រីដែលបានស្លាប់ដោយសារជំងឺកាលពីខែមីនាកន្លងទៅនេះការប្រកាសនេះធ្វើឡើងនៅក្នុងសម័យប្រជុំសភាលើកទី8នីតិកាលទី5នៅព្រឹកថ្ងៃសុក្រនេះដោយមានសមាជិកចូលរួមសរុប99នាក់និងផ្ដោតលើរបៀបវារៈចំនួន4ថ្លែងមុនចាប់ផ្ដើមកិច្ចប្រជុំតាមរបៀបវារៈទាំង4ដែលបានកំណត់លោកហេងសំរិនប្រធានរដ្ឋសភាខ្មែរបានអានលិខិតប្រកាសទទួលស្គាល់លោកជាវណ្ឌិតជាតំណាងរាស្ត្រខេត្តតាកែវតាមការស្នើសុំរបស់គណៈបកប្រជាជនកម្ពុជាលោកហេងសំរិនបន្ថែមថាលោកជាវណ្ឌិតត្រូវធ្វើសកម្មប្រណិធាននៅព្រះបរមរាជវាំងមុនចូលកាន់តំណែងសូមឯកឧត្តមអគ្គលេខាធិការរដ្ឋាភិបាលតកតងជាមួយនឹងក្រសួងព្រះបរមរាជវាំងដើម្បីរៀបចំពិធីសច្ចាប្រណិធានជូនឯកឧត្តមជាវណ្ឌិតតំណាងរាស្ត្រថ្មីមុននឹងចូលទៅកាន់តំណែងនៅក្នុងសម័យប្រជុំនេះរដ្ឋសភាខ្មែរក៏បានពិភាក្សានឹងអនុម័តសេចក្តីស្នើច្បាប់ស្តីពីវិសោធនកម្មច្បាប់ស្តីពីលក្ខន្តិកៈមន្ត្រីរាជការនៃក្រមនីតិបញ្ញត្តិនឹងសេចក្តីព្រាងច្បាប់ស្តីពីការអនុម័តយល់ព្រមលើពិធីសារទី3ធ្វើវិសោធនកម្មកិច្ចព្រមព្រៀងពាណិជ្ជកម្មទំនិញនៅក្រោមកិច្ចព្រមព្រៀងក្របខ័ណ្ឌស្តីពីកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចទូលំទូលាយក្នុងចំណោមរាជរដ្ឋាភិបាលនៃប្រទេសសមាជិកសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍និងសាធារណរដ្ឋកូរ៉េផងដែរអតីតរដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីនឹងជាតំណាងរាស្ត្រមណ្ឌលខេត្តតាកែវលោកសុកអានដែលគេដឹងថាបានកាន់តួនាទីជាច្រើនផ្សេងទៀតនៅក្នុងរដ្ឋាភិបាលបានទទួលមរណភាពកាលពីខែមីនានៅក្នុងមន្ទីរពេទ្យមួយកន្លែងនៅក្នុងទីក្រុងពេកាំងប្រទេសចិនដោយរោគគីពីតក្នុងអាយុ66ឆ្នាំជាបន្តបន្តទៅទៀតនេះ VOA នឹងផ្សាយជូនសេចក្តីរាយការណ៍មានដូចតទៅសភាច្រានចោលការស្នើឲ្យលុបចោលគោលការណ៍អនុញ្ញាតឲ្យមន្ត្រីដល់អាយុចូលនិវត្តន៍អាចស្នើបន្តការងារលោកឆាងយុនាយកមជ្ឈមណ្ឌលឯកសារកម្ពុជាឈ្នះពានរង្វាន់សិទ្ធិមនុស្សជូរីលីឆ្នាំ2017ប្រទេសបង់ក្លាដេសត្រូវបានគេរិះគន់ទៅលើភាពយឺតយ៉ាវក្នុងការវាយមុខរោគហិតកោសម្រាប់អ្នកសរសេរប្លុកហើយនៅក្នុងការផ្សាយរយៈពេល30នាទីចុងក្រោយយើងខ្ញុំមានសេចក្តីរាយការណ៍អំពីបនភូមិឆន្ទៈយុវជនបញ្ជ្រាបការយល់ដឹងអំពីទម្រង់សិល្បៈបុរាណទីក្រុងនៃប្រទេសហ្វីលីពីនដែលជាប់ព្រំដែនសមុទ្រមានចំនួនស្វ័យរកត្រីបានកាន់តែតិចទៅព្រោះកប៉ាល់នេសាទកាន់តែច្រើនអនឡាញកំពុងស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington រដ្ឋសភាកម្ពុជានៅថ្ងៃសុក្រនេះបានសម្រេចច្រានចោលការស្នើពីតំណាងរាស្ត្រគណៈបកប្រឆាំងឲ្យលុបចោលគោលការណ៍ដែលអនុញ្ញាតឲ្យមន្ត្រីដល់អាយុចូលនិវត្តន៍អាចស្នើបន្តការងាររបស់ខ្លួនតទៅទៀតបានលោកអ៊ិតសុធឿននៃ VOA រាយការណ៍រឿងនេះពីរាជធានីភ្នំពេញដូចតទៅរដ្ឋសភាច្រានចោលសំណើរបស់តំណាងរាស្ត្រគណៈបកប្រឆាំងមួយរូបដែលស្នើឲ្យលុបចោលគោលការណ៍ដែលអនុញ្ញាតឲ្យមន្ត្រីរាជការនៃក្រមនីតិបញ្ញត្តិដែលគ្រប់អាយុចូលនិវត្តន៍អាចស្នើសុំបន្តការងារបានមន្ត្រីរាជការនៃក្រមនីតិបញ្ញត្តិសំដៅលើមន្ត្រីក្នុងក្របខ័ណ្ឌរដ្ឋនៃអគ្គលេខាធិការដ្ឋានព្រឹទ្ធសភា
អគ្គលេខាធិការដ្ឋានរដ្ឋសភានិងអគ្គលេខាធិការដ្ឋានក្រមប្រឹក្សាធម្មនុញ្ញនៅព្រឹកថ្ងៃសុក្រនេះរដ្ឋសភាបានបើកសម័យប្រជុំលើកទី8នីតិកាលទី5ដោយមានការចូលរួមពីសមាជិកសមាជិកាសរុប99រូបអង្គប្រជុំបានលើកយកសេចក្តីស្នើច្បាប់ស្ដីពីវិសោធនកម្មច្បាប់ស្ដីពីលក្ខន្តិកៈមន្ត្រីរាជការនៃក្រមនីតិបញ្ញត្តិដែលត្រូវបានស្នើឡើងដោយក្រុមតំណាងរាស29រូបយកមកពិភាក្សានិងអនុម័តក្នុងកិច្ចពិភាក្សានេះលោកងឹមញែងតំណាងរាគណៈបកសង្គ្រោះជាតិបានឡើងបញ្ចេញមតិទៅលើមេត្រាមួយចំនួននៃសេចក្តីស្នើវិសោធនកម្មច្បាប់នេះលោកងឹមញែងបានលើកឡើងពីមេត្រា65ថ្មីនៃច្បាប់នេះដែលបានចែងពីអាយុសម្រាប់មន្ត្រីរាជការនៃក្រមនីតិបញ្ញត្តិចូលនិវត្តន៍ដោយបានកំណត់អាយុ60ឆ្នាំសម្រាប់ក្របខណ្ឌអភិបាល58ឆ្នាំសម្រាប់ក្របខណ្ឌឧបការីនិង55ត្រូវចូលនិវត្តន៍សម្រាប់ក្របខណ្ឌលេខាធិការមេត្រា65ថ្មីដដែលនេះក៏បានចែងផងដែរថាអ្នករាជការក្នុងក្របខណ្ឌទាំង3ខាងលើដែលដល់អាយុចូលនិវត្តន៍អាចត្រូវអនុញ្ញាតឲ្យបន្តការងារតាមការស្នើរបស់សមីខ្លួននិងតាមសេចក្តីសម្រេចរបស់ប្រធានស្ថាប័នការបន្តការងារនេះមានរយៈពេល1ឆ្នាំម្ដងតែមិនឲ្យលើសពី3ដងលោកងឹមញែងស្នើឲ្យលុបចោលគោលការណ៍ដែលអនុញ្ញាតឲ្យបន្តការងាររយៈពេល1ឆ្នាំចំនួន3ដងនេះចេញការដាក់កន្លែងនេះហាក់ដូចជាបើកច្រកមួយឲ្យមន្ត្រីដែលជាពិសេសគឺដែលមានបែបថាអង្គើពុករលួយឬមួយកបាក់ពួកនិយមហ្នឹងមានឱកាសបន្តធ្វើការងារតទៅទៀតលោកងឹមញែងថ្លែងបន្តថាអាយុដែលបានកំណត់សម្រាប់ចូលនិវត្តន៍នេះគឺសមរម្យនិងជាការទុកឱកាសឲ្យអ្នកជំនាន់ក្រោយដើម្បីបន្តតំណែងហើយបើចង់ឲ្យក្មេងជំនាន់ក្រោយបានចូលការតំណែងជំនួសហើយអីក៏បើកឱកាសឲ្យគាត់តមួយឆ្នាំម្ដងឆ្នាំម្ដងដល់ទៅ3ឆ្នាំជាការឆ្លើយតបលោកលេងពេញឡុងអគ្គលេខាធិការរដ្ឋសភានិងជាសមាជិកនៃក្រុមអ្នកការពារសេចក្តីស្នើច្បាប់នេះបានមានប្រសាសន៍ថាគោលការណ៍អនុញ្ញាតឲ្យបន្តការងារនេះគឺសម្រាប់មន្ត្រីសំខាន់ដែលចាំបាច់សម្រាប់ស្ថាប័ននិងមិនទាន់មានមន្ត្រីមកជំនួសលោកថាការអនុញ្ញាតឲ្យមន្ត្រីណាមួយអាចបន្តការងារពេលដល់អាយុចូលនិវត្តន៍នេះគឺជាឆន្ទានុសិទ្ធិរបស់ប្រធានស្ថាប័នបើសិនជាមានអ្នកថ្មីដែលមានសមត្ថភាពត្រឹមត្រូវប្រហាក់ប្រហែលហើយគឺថាអាចជំនួសបាននេះគឺមិនបាច់យកទុកនៅនឹងក៏បានដែរប៉ុន្តែបើសិនជាប្រធានស្ថាប័នយល់ថាលោកនឹងគាត់នៅសំខាន់នៅកន្លែងនឹងសំខាន់កន្លែងនឹងដូចថានៅជាចាំបាច់អីគាត់កាន់កូនសោះនឹងគាត់មានប្រវត្តិគាត់ស្អីស្អីនេះច្បាស់អានេះគឺជាការចាំបាច់គឺថាលោកប្រធានស្ថាប័នមានសិទ្ធិមានសិទ្ធិនឹងទុកឲ្យគាត់បរិការមួយឆ្នាំទៀតដើម្បីនឹងឲ្យស្ថាប័នដំណើរការបានល្អក្រោយកិច្ចពិភាក្សាអង្គសភាបានសម្រេចអនុម័តយល់ព្រមលើសេចក្តីស្នើច្បាប់ស្ដីពីវិសោធនកម្មច្បាប់ស្ដីពីលក្ខន្តិកៈមន្ត្រីរាជការនៃក្រមនីតិបញ្ញត្តិនេះដោយទទួលបានការគ្រប់គ្រងចំនួន93សំឡេងលោកអោកសេរីសុភ័ក្រអ្នកឯកទេសខាងអភិបាលកិច្ចល្អមានប្រសាសន៍ថាការអនុញ្ញាតឲ្យមន្ត្រីដែលដល់អាយុចូលនិវត្តន៍អាចស្នើសុំបន្តការងារបានអាចជារឿងល្អចំពោះមន្ត្រីខ្លួនឯងផងដោយសារពួកគាត់អាចទទួលបានប្រាក់បៀវត្សសម្រាប់ជីវភាពនិងល្អសម្រាប់ស្ថាប័នទៅតាមតម្រូវការស្ថានភាពជាក់ស្ដែងទោះយ៉ាងណាលោកថាការអនុញ្ញាតឲ្យមន្ត្រីដែលគ្រប់អាយុចូលនិវត្តន៍បន្តការងារនេះត្រូវឈរលើគោលការណ៍នៃភាពចាំបាច់និងតម្លាភាពប៉ុន្តែការដែលធ្វើនោះវាតោងតែធ្វើនៅក្នុងលក្ខណៈសុចរិតភាពហើយនឹងសមភាពថាដើម្បីឲ្យផ្នែកសាធារណជនទាំងអស់នោះមើលទៅឃើញថាអ្នកនោះសមនឹងទុកមែនណាលោកអោសរិយសុភ័ក្របន្តទៀតថាមន្ត្រីដែលត្រូវចូលនិវត្តន៍គួរត្រូវបានអនុញ្ញាតឲ្យស្នើសុំបន្តការងារម្ដងឬពីរដងដែលមានរយៈពេលសរុប2ឆ្នាំជាការគ្រប់គ្រាន់សម្រាប់ស្ថាប័នដើម្បីរកមន្ត្រីមកជំនួសការងារនេះរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំអ៊ុតសធឿន VOA ទីត្រូវបានសម្លាប់ដោយពួកជនសង្ស័យថាជាសកម្មជនប្រយុទ្ធអ៊ីស្លាមនៅក្នុងទីក្រុងដាកាសាច់ញាតិនិងមិត្តភ័ក្តិរបស់អ្នកសរសេរប្លុកជនជាតិអាមេរិកាំងដើមកំណើតបងក្លាដេសមួយនេះនៅតែមិនជឿជាក់ទៅលើដំណើរការស៊ើបអង្កេតរបស់មន្ត្រីប៉ូលីសលោកម៉ាសហ៊ូសៃរាយការណ៍អំពីរឿងនេះហើយខ្ញុំស៊ូពេជ្រចិន្តានឹងជូនសេចក្តីប្រាយសម្រួលដូចតទៅប្រទេសបង់ក្លាដេសមិនទាន់បានប្រកាសជាសាធារណៈពីការវិវត្តនៃការស៊ើបអង្កេតលើឃាតកម្មលោករយឬឃាតកម្មទៅលើក្រុមអ្នកសរសេរប្លុកអ្នកនិពន្ធនិងអ្នកផ្សាយព័ត៌មានដែលមិនគោរពសាសនាណាមួយរាប់សិបអ្នកផ្សេងទៀតដែលត្រូវបានសម្លាប់ក្នុងចន្លោះឆ្នាំ2013និងឆ្នាំ2015ហើយការភ័យខ្លាចចំពោះការគំរាមកំហែងពីក្រុមអ៊ីស្លាមនេះបានធ្វើឲ្យការបោះពុម្ពផ្សាយសៀវភៅសំខាន់ៗពីសាសនាផ្សេងៗនិងមូលដ្ឋានគ្រឹះសាសនាដទៃទៀតត្រូវបានបញ្ឈប់នៅក្នុងប្រទេសបង់ក្លាដេសលោកអ៊ីមរ៉ាន់សាកើដែលដឹកនាំបណ្ដាញសកម្មជននិងអ្នកសរសេរប្លុកតាមអ៊ីនធឺណិតនៅក្នុងប្រទេសបង់ក្លាដេសបាននិយាយថា
ក្នុងករណីឃាតកម្មរបស់លោករយបាទទោះបីជារយៈពេល2ឆ្នាំបានកន្លងផុតទៅហើយក្តីក៏ស្ថាប័នរដ្ឋាភិបាលមិនទាន់បានដាក់ពាក្យបណ្តឹងចោទប្រកាន់ទៅតុលាការនៅឡើយនោះទេពួកគេបានពន្យាការបរិឆេទនៃការដាក់ពាក្យបណ្តឹងយ៉ាងហោចណាស់ចំនួន16ដងរួចមកហើយមនុស្សចំនួន8នាក់ត្រូវបានចាប់ខ្លួនប៉ុន្តែមិនមានការចោទប្រកាន់ណាមួយត្រូវបានធ្វើឡើងទៅលើពួកគេនោះទេឥឡូវនេះរដ្ឋាភិបាលបានថ្លែងថាពួកគេបានកំណត់អត្តសញ្ញាណបុរស5នាក់ថាជាឃាតករពិតប្រាកដប៉ុន្តែបុរសទាំងនោះមិនទាន់ត្រូវបានចាប់ខ្លួននៅឡើយទេលោកបានបន្ថែមថាយើងបានកត់សម្គាល់ឃើញថារដ្ឋាភិបាលកំពុងលាក់កំបាំងឃាតករនិងមិនចាប់អារម្មណ៍នឹងការចាប់ខ្លួនពួកគេនោះទេប៉ូលីសបង់ក្លាដេសដែលបាននិយាយថាក្រុមសកម្មប្រយុទ្ធរដ្ឋអ៊ីស្លាមឈ្មោះអាសារូឡាបង់ក្លាធីមនៅពីក្រោយការសម្លាប់ទាំងអស់ទោះជាយ៉ាងណាក៏ដោយគ្មានឃាតកម្មណាមួយរួមទាំងឃាតកម្មទៅលើលោករយផងនោះត្រូវបានដោះស្រាយនៅឡើយទេប៉ុន្តែអគ្គលេខាធិការផ្នែកអធិការកិច្ចនៃនគរបាលជាតិបង់ក្លាដេសលោកអាមសាហ៊ីឌូលហ៊ុកបាននិយាយថាការចោទប្រកាន់ថាប៉ូលីសកំពុងធ្វើការមិនល្អលើការស៊ើបអង្កេតករណីនៃការសម្លាប់អ្នកសរសេរប្លុកនេះគឺមិនមានមូលដ្ឋាននោះទេលោកបាននិយាយថាប៉ូលីសនឹងដាក់ពាក្យបណ្តឹងចោទប្រកាន់ករណីនៃការសម្លាប់លោករយក្នុងពេលឆាប់ៗនេះលោកហាសានូលហាក់អ៊ីនូរដ្ឋមន្ត្រីក្រសួងព័ត៌មានបង់ក្លាដេសបានឲ្យដឹងថាការស៊ើបអង្កេតនានាទៅលើការសម្លាប់អ្នកសរសេរប្លុកទាំងអស់នេះកំពុងដំណើរការបានយ៉ាងល្អលោកអ៊ីនូបានប្រាប់ VOA ថាប៉ូលីសរបស់យើងកំពុងធ្វើការបានយ៉ាងល្អនៅក្នុងដំណើរការស៊ើបអង្កេតទៅលើឃាតកម្មរបស់អ្នកសរសេរប្លុកទាំងអស់នេះយើងជិតដោះស្រាយករណីទាំងអស់នោះបានហើយនៅក្នុងករណីលោកអាវីជិតយើងបានដឹងពីទីតាំងឃាតកររួចទៅហើយក្រុមដែលគេហៅថាក្រុមអ៊ីស្លាមជ្រុលនិយមមិនស្ថិតក្នុងការប្រព្រឹត្តអំពើហិង្សាណាមួយនោះឡើយពួកគេស្ថិតនៅក្រោមការគ្រប់គ្រងរបស់ពួកយើងជាច្រើនខែបន្ទាប់ពីលោករយត្រូវបានសម្លាប់នៅក្នុងខែកុម្ភៈឆ្នាំ2015លោក Faisal Arafin Dipan ដែលជាអ្នកបោះពំសាយរបស់លោករយម្នាក់ត្រូវបានគេសម្លាប់ដែរនៅក្នុងទីក្រុង Dhaka លោក Robin Asan ចាងវាងរំពំឆ្លាបនប្រូខាឈូនីដែលមានទីតាំងនៅក្នុងទីក្រុង Dhaka មិនបានចូលរួមក្នុងការតាំងពិព័រណ៍សិភើជាតិនៅក្នុងទីក្រុង Dhaka បាននិយាយថាការសម្លាប់អ្នកនិពន្ធនិងចាងវាងផ្សាយរបស់លោករយបានបង្កឲ្យមានបរិយាកាសភ័យខ្លាចយ៉ាងខ្លាំងនៅក្នុងសង្គមហើយការភ័យខ្លាចទាំងនោះបានជះឥទ្ធិពលយ៉ាងខ្លាំងទៅលើឧស្សាហកម្មបោះពុំនៅក្នុងប្រទេសនេះជាងមួយទស្សវត្សកន្លងផុតទៅអ្នកនិពន្ធបង់ក្លាដេសមួយចំនួនដែលបានធ្វើបទបង្ហាញរបស់ពួកគេប្រឆាំងនឹងសាសនាអ៊ីស្លាមនិងការជឿទៅលើសាសនាផ្សេងទៀតនៅលើបណ្ដាញអ៊ីនធឺណិតត្រូវបានគេស្គាល់ថាជាអ្នកសរសេរប្លុកមិនជឿសាសនាអ្នកសរសេរប្លុកលោកមូហ៊ីឌូសិនឆារីហ្វដែលប្រឈមនឹងការគំរាមកំហែងអាយុជីវិតនឹងបានចាកចេញពីប្រទេសបង់ក្លាដេសក្នុងឆ្នាំ2015បានឲ្យដឹងថាអត្ថបទថ្មីៗដែលសរសេរស៊ីជម្រៅអំពីសាសនាសង្គមនិងរដ្ឋបានបាត់បង់នៅក្នុង 2-3 ឆ្នាំចុងក្រោយនេះភាគច្រើនដោយសារតែរដ្ឋាភិបាលប្រកាន់យកជំហរទន់ភ្លន់ប្រឆាំងនឹងក្រុមអ៊ីស្លាមនេះលោកសេរីបានបានសូមសិទ្ធិជ្រកកោននៅប្រទេសអាស៊ីខាងត្បូងជាមួយនឹងក្រុមគ្រួសាររបស់លោកបានឲ្យដឹងថានៅពេលក្រុមរដ្ឋអ៊ីស្លាមបានចាប់ផ្ដើមផ្ដោតគោលដៅទៅលើអ្នកសរសេរប្លុករដ្ឋាភិបាលមិនបានផ្ដល់សវត្ថភាពដល់ពួកគេនោះទេផ្ទុយទៅវិញរដ្ឋាភិបាលបែរជាស្ដីបន្ទោសដល់ពួកគេដែលបណ្ដោយឲ្យខ្លួនឯងសរសេរអត្ថបទដែលនាំឲ្យមានរឿងរ៉ាវដល់ខ្លួនអ្នកសរសេរប្លុកបានកត់សម្គាល់ឃើញថាក្នុងពេលកន្លងមកសិភៅជាច្រើនសរសេរដោយអ្នកនិពន្ធដែលមិនជឿសាសនាជាច្រើនបានបោះពុម្ពផ្សាយនៅក្នុងអំឡុងពេលពិព័រណ៍សិភៅប្រចាំឆ្នាំនៅក្នុងទីក្រុង Dhaka លោកបាននិយាយថាប៉ុន្តែនៅឆ្នាំនេះមិនមានសិភៅអំពីការគិតដោយសេរីត្រូវបានបោះពុម្ពក្នុងពិព័រណ៍នោះទេសូម្បីតែមួយក្បាលនោះគ្មានតូបក្នុងពិធីតាំងពិព័រណ៍ណាមួយដាក់បង្ហាញសូម្បីតែសិភៅចាស់ណាមួយរបស់លោកអាវីជិតរយនៅឆ្នាំនេះអ្នកសរសេរប្លុកអ្នកនិពន្ធនិងអ្នកបោះពុម្ពផ្សាយនិយាយថាជាមួយនឹងការគម្រាមកំហែងពីក្រមជ្រុលនិយមអ៊ីស្លាមមាត្រាទី57នៃច្បាប់បច្ចេកវិទ្យាព័ត៌មាននិងសារគមនាគមន៍របស់ប្រទេសបង់ក្លាដេសគឺជាកត្តាមួយចូលរួមចំណែកធ្វើឲ្យបាត់បង់ការសរសេរស៊ីជម្រៅអំពីសាសនារដ្ឋាភិបាលនិងសង្គមនៅក្រោមច្បាប់ដ៏ចម្រូងចម្រាសនេះមនុស្សម្នាក់អាចប្រឈមមុខជាប់ពន្ធនាគាររយៈពេល14ឆ្នាំពីបទធ្វើឲ្យប៉ះពាល់ដល់ជំនឿសាសនានិងការផ្សាយព័ត៌មានបរិហាគេឬក្លែងក្លាយឬមិនច្បាស់លាស់ក្នុងទម្រង់អេឡិចត្រូនិកឬព័ត៌មានដែលធ្វើឲ្យមានការរើសអើងនៃកិត្តិនាមរដ្ឋឬបុគ្គលណាម្នាក់លោកម៉ាប៊ូបលីឡែនសហស្ថាបនិកគ្រឹះស្ថានបោះពុម្ព Shudasha Publishing ដែលបានបោះពុម្ពសៀវភៅជាច្រើនសរសេរដោយលោកអាវិជិតរយបាននិយាយថាដោយប្រើប្រាស់ច្បាប់ដ៏សាហាវមួយនេះរដ្ឋាភិបាលបានដាក់សម្ពាធយ៉ាងខ្លាំងទៅលើអ្នកនិពន្ធនិងចាងវាងបោះពុម្ពផ្សាយលោកលីឡែនដែលបានគេចខ្លួនទៅរស់នៅសហរដ្ឋអាមេរិកនៅក្នុងឆ្នាំ2015តែមួយសប្តាហ៍ប៉ុណ្ណោះបន្ទាប់ពីលោកអាមេដឌូរ៉ាស៊ីដឆៅហ៊ូរីធូលធូល
ដែលជាចាងវាងរួមនៅរោងពុំស៊ូដាសាត្រូវបានជន់សង្ស័យអ៊ីស្លាមនិយមវាយប្រហារនៅក្នុងទីក្រុងដាកាបានថ្លែងប្រាប់ VOA ថាច្បាប់បច្ចេកវិទ្យាព័ត៌មាននិងសារគមនាគមន៍និងសេចក្តីថ្លែងការណ៍ពាក់ព័ន្ធផ្សេងទៀតរបស់រដ្ឋាភិបាលគ្រប់គ្រងដោយផ្ទាល់ទៅលើទស្សនៈរបស់ក្រុមអ្នកជឿសាសនាក្នុងនាមជាបុគ្គលអ្នកនិពន្ធឬចាងវាងបោះពុំផ្សាយមិនមានសមត្ថភាពប្រយុទ្ធប្រឆាំងនឹងកម្លាំងរួបរួមរបស់អ្នកកាន់ខ្ជាប់សាសនានិងរដ្ឋាភិបាលនោះទេ រោងពុំស៊ូដាសានៅក្នុងទីក្រុងដាកាត្រូវបានបិទបន្ទាប់ពីរោងការវាយប្រហារហើយលោកលែនលីនិងលោកធូធូលដែលកំពុងរស់នៅក្នុងប្រទេសណ័រវេសបច្ចុប្បន្ននេះកំពុងធ្វើការលើគម្រោងមួយដើម្បីរៀបចំរោងពុំផ្សាយនៅបរទេសជាមួយនឹងការបោះពុំផ្សាយសៀវភៅអេឡិចត្រូនិកមួយចំនួនពីរដ្ឋធានី Washington ខ្ញុំស៊ូពេជ្រចិន្តា VOA អរលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរយៈពេល 30 នាទីចុងក្រោយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍អំពីបន្ទុំឆន្ទៈយុវជនបានជ្រាបការយល់ដឹងអំពីទម្រង់សិល្បៈបុរាណទីក្រុងនៃប្រទេសហ្វីលីពីនដែលជាប់ព្រំដែនសមុទ្រមានចំនួនស្វែងរកត្រីបានកាន់តែតិចទៅព្រោះកប៉ាល់នេសាទកាន់តែច្រើន តទៅទៀតនេះលោកឈឹមសមេតនិងនាំមកជួនដើមរឿងព័ត៌មានសំខាន់ៗជាលើកទី2លោកត្រឹមនិយាយថាមិនបានទទួលអ្វីសោះពីប្រធានាធិបតីចិនស៊ីជីនពីងរហូតមកដល់ពេលនេះប្រទេសហ្វីលីពីនផ្ដល់សញ្ញាថាខ្លួននឹងប្រឆាំងនឹងប្រទេសចិននៅក្នុងជម្លោះសមុទ្រសកម្មជនរូហញ្ញាស្ងាត់ចិត្តនិងលោកសៃអងសានស៊ូជីមេដឹកនាំភូមិមា លោកដាប់តទៅទៀតនេះលោកឈឹមសមេតនឹងជួនព័ត៌មានទាំងស្រុងចាសសូមអញ្ជើញលោកសមេតអរគុណលោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំបាននិយាយដោយសើចតិចៗនៅក្នុងពិធីជប់លៀងអាហារពេលយប់កាលពីយប់ថ្ងៃប្រហោះដោយលោកបានចាត់ចែងសម្រាប់លោកប្រធានាធិបតីចិនស៊ីជីនពីងថានៅក្រោយការពិភាក្សាគ្នាយ៉ាងយូរខ្ញុំមិនបានទទួលអ្វីសោះគ្មានបានអ្វីសោះពីភ្ញៀវរបស់លោក ក៏ប៉ុន្តែលោកត្រាំបាននិយាយបន្ថែមថាមេដឹកនាំទាំងពីរនាក់នេះដែលបាននិយាយការពីពេលមុននេះនៅឯកន្លែងសម្រាប់កាយរបស់ប្រធានាធិបតីក្នុងរដ្ឋហ្វ្លរីដាបានអភិវឌ្ឍមិត្តភាពមួយយ៉ាងឆាប់រហ័សហើយលោកបានទស្សន៍ទាយថាក្នុងរយៈពេលយូរយើងនឹងមានទំនាក់ទំនងល្អប្រសើរខ្លាំងណាស់ហើយខ្ញុំទន្ទឹងរង់ចាំពេលនោះលោកប្រធានាធិបតីស៊ីជីនពីងមិនបានធ្វើកំណត់សម្គាល់អ្វីទេ នៅពេលដែលពួកអ្នកកសាធិដ្ឋនៅក្នុងបន្ទប់អាហារពេលយប់នៅម៉ាអាឡាហ្គូហើយប្រធានាធិបតីត្រាំមិនបានឆ្លើយនឹងសំណួរអំពីប្រទេសសេរីឬប្រទេសកូរ៉េខាងជើងដែលក្រុមអ្នកសារព័ត៌មានបានសួរលោកនោះទេកាលពីពេលមុននេះលោកប្រធានាធិបតីត្រាំនិងពួកសមាជិកនៃរដ្ឋបាលលោកបាននិយាយច្បាស់លាស់ថាអស់លោកសង្ឃឹមថានឹងដាក់គំនិតសង្កត់លើរដ្ឋាភិបាលក្នុងពេលកាន់ អត់ធ្វើសកម្មភាពតាមទៀតដើម្បីទប់ទល់នឹងការអភិវឌ្ឍអាវុធបរិមាណរបស់ប្រទេសកូរ៉េខាងជើងនៅក្នុងកំណត់សកលរបស់លោកនៅក្នុងយន្តហោះប្រធានាធិបតី Air Force 1លោកត្រាំបាននិយាយថាអំណភាពពាណិជ្ជកម្មរបស់សហរដ្ឋអាមេរិកមានទឹកប្រាក់ប្រមាណ310,000 ដុល្លារជាមួយប្រទេសចិនស្ថិតខ្ពស់នៅក្នុងរបៀបវារៈ ផែនការរបស់ប្រធានាធិបតីហ្វីលីពីនរ៉ូឌ្រីโกឌូតេតេក្នុងការបញ្ជូនពួកទាហានទៅកាន់កោះក្នុងសមុទ្រចិនខាងត្បូងមានចំនួននិងមហោដែលផ្ទាល់នៅទង់ជាតិហ្វីលីពីននៅទីនោះបញ្ជាក់ថាប្រទេសហ្វីលីពីនធុញទ្រាន់នឹងការពង្រីកដែនសមុទ្ររបស់ប្រទេសចិនទោះណាជាមានទំនាក់ទំនងប្រកបដោយមិត្តភាពរវាងប្រទេសទាំងពីរនេះចាប់តាំងពីខែតុលាមកក៏ដោយការពីខែប្រហោះ លោកឌូតេតេបានយាយប្រាប់ពួកអ្នកសារព័ត៌មានថាលោកនឹងបញ្ជូនទាហានទៅកាន់កោះតូចៗ9នៅក្នុងប្រជុំកោះស្ប្រាតលីក្នុងសមុទ្រចិនខាងត្បូងនៅខាងលិចប្រជុំកោះហ្វីលីពីនប្រទេសប៊ូណេប្រទេសចិនម៉ាឡេស៊ីកោះតៃវ៉ាន់និងប្រទេសវៀតណាមក៏បានទាមទារប្រជុំកោះស្ប្រាតលីថាជារបស់ផងខ្លួនដែរបណ្ដាញផ្សាយព័ត៌មានក្នុងទីក្រុងម៉ានីលាបាននិយាយថាសេចក្តីប្រកាសរបស់ប្រធានាធិបតីហ្វីលីពីនរូបនេះកាលពីថ្ងៃប្រកាស ក៏បានអំពាវនាវដែរឲ្យមានការកសាងឬការជួសជុលកន្លែងនានានៅលើកោះដែលហ្វីលីពីនកាន់កាប់ប្រទេសចិនបានសម្ដែងការភ្ញាក់ផ្អើលនិងកង្វល់របស់ផងខ្លួនអំពីព្រឹត្តិការណ៍ថ្មីៗបំផុតនេះ
នៅក្នុងសន្និសីទកសែតជាធម្មតាមួយនៅថ្ងៃសុក្រនេះអ្នកស្រីហួឈុនយីងអ្នកនាំពាក្យនៃក្រសួងការបរទេសចិនបានយល់ថារដ្ឋាភិបាលក្រុងប៉េកាំងបានយាយជាមួយប្រទេសហ្វីលីពីនអំពីគម្រោងបញ្ជូនទាហានរបស់ក្រុមជំរោះអន្តរជាតិរបស់អង្គការចំនួន 66របស់ក្រុមជំរោះអន្តរជាតិរបស់អង្គការចំនួន 61របស់ក្រុមជនអំបូរ៉ូហីញ៉ានិយាយថាលោកខកចិត្តនិងលោកស្រីអងសានសុជីមេដឹកនាំក្រុមប្រតិភូមានិយាយថាការប្រើពាក្យប្រឡាយពូជសាស្ត្រជាពាក្យធ្ងន់ធ្ងរពេកក្នុងការពណ៌នាអំពីអ្វីដែលបានកើតមានឡើងនៅក្នុងតំបន់រ៉ាខាញ់របស់ក្រុមជនអំបូរ៉ូហីញ៉ាដែលជាជនជាតិភាគតិចនៅក្នុងប្រតិភូមាលោកវ៉ាកាអ៊ូឌីន ក៏បានអំពាវនាវឲ្យបញ្ចូលប្រព័ន្ធមុនប្រទេសភូមាទទួលឯករាជ្យឡើងវិញដែលបង្ហាញអំពីសិទ្ធិពលរដ្ឋរបស់ក្រុមជនអំបូររ៉ូហីញ៉ាលោកវ៉ាកាអ៊ូឌីននិយាយថាលោកខកចិត្តហើយអាចយល់បានថាហេតុអ្វីលោកសៃអងសានសុជីនិយាយដូច្នេះគឺពីព្រោះលោកសៃជាប្រមុខរដ្ឋប៉ះសិនបានលោកសៃទទួលស្គាល់ថាមានការប្រឡាយពូជសាសន៍នោះនោះបញ្ហាប្រឡាយពូជសាសន៍នេះនឹងប្រឈមនឹងផលវិបាកពីសហគមន៍អន្តរជាតិ សម្បត្តិជាសភាប៉ាគីស្ថានម្នាក់នឹងជាមេដឹកនាំរងនៃគណៈបកអភិរក្សនិយមខាងសាសនាមួយដែលបានត្រូវចាត់ប្រកាន់ថាមានចំណងតាក់ទងជាមួយពួកជនសកម្មប្រយុទ្ធបានអញ្ជើញពួកតាលីបានប៉ាគីស្ថានឲ្យចូលរួមជាមួយគណៈបកនយោបាយអ៊ីស្លាមនិយមរបស់លោកនៅពេលដែលការប្រជុំ3ថ្ងៃរបស់ពួកអ្នកជឿសាសនាសុខនិងពួកអ្នកដើរតាមខាងនយោបាយបានចាប់ផ្ដើមធ្វើការពិធីប្រហោះលោកអាប់ឌុលហ្គាហ្វូហៃដារី អគ្គលេខាធិការនៃគណៈបក ជាមៀនអ៊ូលីម៉ាអ៊ីស្លាមហៅកាត់ថា យុវជនខ្មែរមួយក្រុមព្យាយាមរក្សាប្រលឹងសិល្បៈបុរាណខ្មែរតាមរយៈការប្រមូលផ្ដុំយុវជនឲ្យចូលរួមក្នុងពិធីបុណ្យភូមិដើម្បីឲ្យសាធារណជនខ្មែរជាពិសេសយុវជនស្គាល់និងយល់ដឹងអំពីវប្បធម៌ខ្មែរដ៏មានតម្លៃនេះកញ្ញាខាន់សុគមនោនៃ VOA ជួនសេចក្ដីរាយការណ៍ពីរាជធានីភ្នំពេញដូចតទៅនៅវត្តទួលក្រសាំងនៅខេត្តកណ្ដាល ប្រមាណ 5 គីឡូម៉ែត្រពីក្រុងតាខ្មៅកញ្ញារិទ្ធីលំអពេជ្រដែលជាអ្នករៀបចំកម្មវិធីជួបជុំគ្នានេះបានឲ្យដឹងថាកញ្ញារៀបចំពិធីជួបជុំនេះនៅវត្តដោយសារតែជាទូទៅគ្រួសារខ្មែរនៅក្នុងភូមិយកទីវត្តអារាមជាគោលពីព្រោះទីវត្តអារាមជាទីតាំងនៃការជួបជុំរបស់ពួកគេអញ្ចឹងវាជាកន្លែងមួយដែលឲ្យវាជាជនខ្មែរនឹងគាត់បានទទួលអាប្រឡងរបស់ខ្លួនឯងដែលតាមរយៈល្បែងប្រជាប្រិយល្បែងប្រពៃណីល្ខោន មហោខ្មែរហើយនិងបរិយាកាសដែលខ្មែរយើងជួបជុំគ្នាលោកច័ន្ទសំណប់ប្រធានក្រុមប្រឹក្សាជាតិភាសាខ្មែរនៃទីស្តីការគណៈរដ្ឋមន្ត្រីមានប្រសាសន៍ថាបុណ្យភូមិត្រូវបានប្រជាពលរដ្ឋខ្មែរប្រារព្ធជាយូរយារណាស់មកហើយបុណ្យនេះត្រូវបានគេធ្វើឡើងទៅតាមការចូលចិត្តនិងជំនឿរបស់ប្រជាពលរដ្ឋនៅក្នុងភូមិនីមួយៗក្រោយពីប្រមូលផលនិងមុនពេលបុណ្យចូលឆ្នាំខ្មែរលោកបានពន្យល់អំពីអត្ថន័យនៃបុណ្យភូមិថា បុណ្យភូមិហ្នឹងកន្លងមកដូចជាទូទៅវាជាឱកាសការសាយាកាសពេលហ្នឹងយើងក៏ឃើញដូចជាទំនេរហើយដៃដែរយើងធ្វើអានឹងទៅនៅមើលជាឱកាសមួយត្រៀមជាមួយនឹងចូលឆ្នាំផងទៅហើយប្រចូលឆ្នាំហើយមនុស្សចាប់ផ្ដើមចូលវស្សាចូលអីត្រៀមខ្លួនធ្វើសេដ្ឋកិច្ចទៅទៀតហើយប្រសងហ្នឹងនិមន្តត្រឡប់ទៅវិញទៅគេយកអាសើអីហ្នឹងដាក់ឡានអីគេនៅប្រសងទៅអញ្ចឹងអានឹងវាជាស្មារតីសាមគ្គីធម៌មួយគឺដើម្បីរួមរួមគ្នា
ការអុជសូតមុនសូតអីនឹងទៅដើម្បីជួយឲ្យនៅក្នុងឆ្នាំក្រោយទៀតនឹងយើងទទួលបានផលកាន់តែសម្បូរហូរទៀតកម្មវិធីជួបជុំដែលកញ្ញារិទ្ធីលំអពេជ្រហៅថាប៉ុនភូមិនោះចាប់ផ្ដើមមានប្រជាប្រិយភាពក្នុងចំណោមយុវជនខ្លាំងដោយសារតែបទចម្រៀងឆើតៗប៉ុនភូមិដែលនិពន្ធពិសេសសម្រាប់ប៉ុនភូមិឆ្នាំមុនដែលនាពេលនោះតាក់ទាញយុវជនច្រើនពាន់អ្នកចូលរួម ឆ្នាំនេះយុវជនជាច្រើនទន្ទឹងរង់ចាំចូលរួមកម្មវិធីជួបជុំដែលហៅថាប៉ុនភូមិនេះម្ដងទៀតហើយពួកគេរំពឹងខ្ពស់ពីអ្នករៀបចំកម្មវិធី
ពេលនេះយុវជនស្គាល់បនភូមិច្រើនជាងមុនតាមរយៈពិធីជប់ជុំគ្នាដែលកញ្ញាបដូចផ្ដាំគំនិតធ្វើឡើងអស់រយៈពេល4ឆ្នាំមកហើយកម្មវិធីនេះមិនត្រឹមតែជាកម្មវិធីអបអរបនចូលឆ្នាំខ្មែរតែប៉ុណ្ណោះទេតែពួកគេយល់ថាបនភូមិជាទិវាដែលពួកគេជប់ជុំគ្នាដើម្បីកសាងមិត្តភាពសិក្សាអំពីសិល្បៈបុរាណនិងចូលរួមលើកស្ទួយជាកកាយឡើងវិញនៅវប្បធម៌និងសិល្បៈបុរាណខ្មែរយុវតីថៃនារីនេតអាយុ17ឆ្នាំកំពុងអង្គុយសម្រាកក្រោមទីម្លប់មួយក្បែរព្រះវិហារនៃវត្តទួលក្រសាំងជាមួយមិត្តភ័ក្តិក្រោយពីលេងល្បែងប្រជាប្រិយនារីនេតបានប្រាប់ VOA ថាដោយសារកាលពីឆ្នាំមុនកញ្ញាទទួលបានបទពិសោធន៍ល្អល្អពីការចូលរួមបុណ្យភូមិទើបឆ្នាំនេះកញ្ញាចូលរួមម្ដងទៀតបុណ្យភូមិនឹងធ្វើជាលក្ខណៈមួយថាបែបប្រពៃណីខ្មែរយើងហើយក៏បង្ហាញនៅវប្បធម៌ខ្មែរយើងការរៀបចំមើលទៅលក្ខណៈជាភូមិស្រុកអីអញ្ចឹងមើលទៅហើយមានប្រជាជនគាត់មកច្រើនអញ្ចឹងទៅមានអារម្មណ៍អ៊ូអរហើយរៀបចំឡើងអញ្ចឹងទៅយើងអាចបង្កើតមិត្តថ្មីថ្មីមិត្តភាពថ្មីថ្មីអញ្ចឹងហើយពោពេញទៅដោយក្តីស្រឡាញ់និងភាពស្និទ្ធស្នាលកញ្ញាបន្តថានៅពេលដែលប្រទេសយើងកំពុងអភិវឌ្ឍអញ្ចឹងទៅពីមួយឆ្នាំទៅមួយឆ្នាំបច្ចេកវិទ្យាទំនើបវារីកអញ្ចឹងអញ្ចឹងទៅខ្ញុំគិតថាវាអាចបាត់បង់នៅវប្បធម៌ខ្មែរក៏ប៉ុន្តែបើសិនជាពួកយើងចូលរួមបង្កើតនៅអ្វីដែលចេញមកលក្ខណៈថាជាប្រពៃណីខ្មែរយើងខ្ញុំគិតថាវាល្អអញ្ចឹងខ្ញុំចង់មកចូលរួមយុវតីរូបនេះបានលើកឡើងទៀតថាបុណ្យភូមិមានលក្ខណៈបែបប្រពៃណីនេះបានផ្ដល់ឱកាសឲ្យកញ្ញាស្គាល់អំពីល្ខោននិងរបាំប្រពៃណីខ្មែរដែលនាងមិនធ្លាប់បានទស្សនាដោយផ្ទាល់ពីមុនយុវតីធីតាពេជ្រសម្បត្តិវ័យ16ឆ្នាំកំពុងឈរមើលគេលេងបាញ់ធ្នូខ្មែរផងស្រែកហោផងកញ្ញាចូលរួមពិធីបុណ្យភូមិជាលើកដំបូងនិយាយទាំងអារម្មណ៍រំភើបរីករាយដោយសារខ្ញុំឃើញមានគេលីឡំនឹងវប្បធម៌ខ្មែរអីចឹងបងដល់ពេលយើងចង់មកមើលមានល្បែងប្រជាប្រិយមានអីតាក់ទងវប្បធម៌របស់ខ្មែរយើងដល់ពេលអញ្ចឹងខ្ញុំចង់ស្គាល់ឲ្យកាន់តែច្រើនជាងហ្នឹងបងល្បែងប្រជាប្រិយខ្លះខ្ញុំអត់ធ្លាប់បានលេងទេដល់ពេលអញ្ចឹងដល់ពេលខ្ញុំមកដល់ហ្នឹងខ្ញុំបានលេងល្បែងហ្នឹងដែលខ្ញុំអត់ធ្លាប់លេងពីមុនមកបងយើងជាខ្មែរយើងត្រូវដឹងពីវប្បធម៌ខ្មែរឲ្យបានទូលំទូលាយជាងហ្នឹងបងយុវតីរូបនេះរំពឹងថាកម្ពុជានឹងមានការរៀបចំកម្មវិធីដែលមានលក្ខណៈវប្បធម៌ប្រពៃណីបែបនេះកាន់តែច្រើនថែមទៀតដើម្បីឲ្យយុវជនជំនាន់ក្រោយស្គាល់អំពីទម្រង់វប្បធម៌ខ្មែរបុរាណកាន់តែទូលំទូលាយពិធីបុណ្យភូមិដែលកញ្ញារដ្ឋីលំអពេជ្រយកតាមឈ្មោះពិធីបុណ្យភូមិពីដើមផ្ដើមចេញពីសារណាបញ្ចប់ថ្នាក់បរិញ្ញាបត្រជំនាញគ្រប់គ្រងប្រព័ន្ធផ្សព្វផ្សាយរបស់កញ្ញាសហស្ថាបនិក3រូបទៀតរួមមានមិត្តរួមថ្នាក់ប្អូនស្រីនិងមិត្តរួមការងារដែលជួយជ្រោមជ្រែងនិងរៀបចំកម្មវិធីនេះទាំង4ឆ្នាំអញ្ចឹងវាវិវត្តពីការអញ្ញ័យគ្នាទាំងអស់ហ្នឹងដែលយើងមិនមែនចាប់ផ្ដើមថាហេតោះនំគ្នាធ្វើបុណ្យភូមិគឺវាចេញពីរឿងទូចមួយតែយើងគ្រាន់តែចាយមនុស្សមើលលខោនហើយវាចេញជាកម្មវិធីបុណ្យភូមិហ្នឹងឯងសិល្បៈសំខាន់សំខាន់ដែលសម្ដែងនៅក្នុងបុណ្យភូមិមានដូចជាការសម្ដែងយីកេរបាំបុរាណខ្មែរនិងលខោនខ្មែរដែលមានដូចជាលខោនស្បែកធំនិងស្បែកតូចព្រមទាំងលខោនខោលកម្មវិធីទាំងអស់សត្វតាមានការវិវត្តនិងបង្កប់នៅអត្តន័យខុសប្លែកពីឆ្នាំមុនយុគទី1នៃការប្រារព្ធពិធីនេះមានការសម្ដែងយីកេរឿងកាកៃដែលខុសពីឆ្នាំមុនគេយករឿងមាក់ធើងមកសម្ដែងឯយុគទី2គេសម្ដែងរបាំបុរាណដកស្រង់ចេញពីឈុតរឿងរាមអេសូរមណីមេខលាព្រោះតែនៅក្នុងសង្គមខ្មែរសាច់រឿងដែលនិយាយអំពីតួស្រីដែលជាស៊ុបហីរ៉ូមានថាអ្នកវីរៈនារីវាតិចអញ្ចឹងមណីមេខលានៅក្នុងហ្នឹងគឺជារឿងមួយនិយាយថាមនុស្សស្រីជាវីរៈនារីពីព្រោះគាត់ឈ្នះរាមអេសូររបាំនេះសម្ដែងឡើងដោយក្រុមរបស់អ្នកគ្រូសាភិរោជាមសុភីលីនដែលជាក្រុមសិល្បៈខ្មែរល្បីល្បាញមួយនៅកម្ពុជាក្នុងការអភិរក្សនិងអភិវឌ្ឍសិល្បៈបុរាណខ្មែរចំណែកយប់ទី3ជាយប់ចុងក្រោយនឹងមានការសម្ដែងល្ខោនស្បែកធំស្បែកតូចនិងល្ខោនខោលដោយសមាគមសិល្បៈសុវណ្ណភូមិជារៀងរាល់ឆ្នាំគេជ្រើសរើសយកឈុតឆាកចេញពីរឿងរាមកេរ្តិ៍មកសម្ដែងតែឆ្នាំនេះទម្រង់ល្ខោនទាំង3នឹងត្រូវលើកយកមកបង្ហាញបែបសហសម័យការពន្លិចនៅសិល្បៈខ្មែរបុរាណឡើងវិញតាមរយៈការបង្ហាញនិងពន្យល់យុវជនខ្មែរឲ្យស្គាល់អំពីអត្តន័យឲ្យកាន់តែច្បាស់កាត់ឡើងចេញពីឆន្ទៈនិងសេចក្តីស្រឡាញ់របស់យុវជនទាំងឡាយដែលស្រឡាញ់សិល្បៈចំពោះកញ្ញារដ្ឋីលំអពេជ្រទឹកចិត្តនេះកើតចេញពីអនុស្សាវរីយ៍ដែលកញ្ញាធ្លាប់មានចំពោះលោកយាយរបស់ខ្លួនខ្ញុំបានទទួលអាព្រលឹងទាំងអស់ហ្នឹងខ្ញុំហៅវាជាព្រលឹងគឺពីម៉ាក់យាយរបស់ខ្ញុំដែលសារតែគាត់ស្រឡាញ់សិល្បៈដែលខ្ញុំចាំមែនតើហ្នឹងគឺមានយប់មួយនោះដែលខ្ញុំទៅលេងគាត់នៅកំពង់ឆ្នាំងណាហើយគាត់នាំខ្ញុំទៅមើលលខោនហើយកាលហ្នឹងគឺគេលេងលខោនយីកេហើយនៅលខោនភាសាពីយប់ផ្សេងគ្នាហើយខ្ញុំអង្គុយមើលក្រាក់ក៏ទេអង្គុយមើលហើយអារម្មណ៍ហ្នឹងគឺ
គឺវាមានតែពេលដែលខ្ញុំជួបម៉ាក់យាយទេតែបានតែបានទៅមើលល្ខោនលោកខមៀអាយុ36ឆ្នាំកំពុងរៀបចំស្តង់តាំងពិព័រណ៍សិល្បៈស្បែកតូចនិងស្បែកធំស្តង់នេះមិនត្រឹមតែអាចឲ្យអ្នកចូលរួមបានទស្សនាសកម្មភាពឆ្លាក់និងដាប់រូបផ្សេងៗផ្ទាល់នោះទេតែពួកគេក៏អាចសាក់លបងឆ្លាក់និងដាប់ដោយខ្លួនឯងផ្ទាល់បើសិនជាយើងអត់មានពិធីគេហៅបង្កកើតឡើងដោយយុវជនដែលស្រឡាញ់វប្បធម៌គាត់ត្រូវបិទគេថាចេញមកពីទឹកចិត្តយុវជនណាវប្បធម៌យើងគឺពិសេសគឺលើយុវជនក្មេងជំនាន់ក្រោយនឹងហ្នឹងហើយបើស្អីគាត់កម្មវិធីធំធំហើយគាត់មិនយកនៅទម្រង់វប្បធម៌បរាណយើងមកទេវាធ្វើឲ្យប្រជាជនខ្មែរយើងអត់ស្គាល់អញ្ចឹងទៅវាធ្វើឲ្យបាត់បង់តិចម្ដងតិចម្ដងហើយបើស្អីយើងមានទៅគាត់អីល្អដូចចឹងគាត់សួរគាត់ឆ្ងល់អូចេះមួយចេះពីរចឹងគាត់អាចប្រាប់បន្តទៅក្មេងឬមួយទៅចាស់ចាស់ឲ្យពុកម្ដាយអីបន្តទៀតអញ្ចឹងហើយតាមសាលាអញ្ចឹងគាត់អូលខោនខ្មែរយើងល្អរាយការណ៍ពីរាជធានីភ្នំពេញនាងខ្ញុំខាន់សុគមនោ VOA អស់លោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង 5:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីថ្មីពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះលោកឈឹមសុមេតនឹងជូនព័ត៌មានអន្តរជាតិសង្ខេបបញ្ចប់ចាសសូមអញ្ជើញលោកសុមេតអរគុណរដ្ឋធម្មនុញ្ញថ្មីបំផុតនៃប្រទេសថៃដែលបានត្រូវឡាយប្រហោះលេខាដោយព្រះរាជាមហាវជ្រាលង្កនបើកផ្លូវឲ្យមានការបោះឆ្នោតថ្មីនៅចុងឆ្នាំ2018ពិធីឡាយប្រហោះលេខាកាលពីថ្ងៃប្រហោះកំណត់ការខិតខំប្រឹងប្រែងថ្មីមួយដើម្បីធ្វើឲ្យប្រកាសប្រជាថារដ្ឋធម្មនុញ្ញមួយអាចមានជាលទ្ធភាពបាននេះជារដ្ឋធម្មនុញ្ញទី20ចាប់តាំងពីប្រទេសថៃបានក្លាយទៅជាប្រទេសមួយមានរបបរាជនិយមអាស្រ័យលើរដ្ឋធម្មនុញ្ញកាលពីឆ្នាំ1932ប្រទេសថៃប្រឈមនឹងរដ្ឋប្រហារឬការប៉ុនប៉ងធ្វើរដ្ឋប្រហារ21លើកចាប់តាំងពីឆ្នាំ1932មករដ្ឋប្រហារកាលពីឆ្នាំ2006ដែលបានបដិងនាយករដ្ឋមន្ត្រីថាក់ស៊ីនឈិនវ៉ាត់ពីតម្លៃបាននាំឲ្យមានភាពតានតឹងខាងនយោបាយក្នុងប្រទេសថៃជាង1ទសវត្សរ៍ VOA កងយោធាសហរដ្ឋអាមេរិកក្នុងភាពដៃគូជាមួយកងកម្លាំងរដ្ឋាភិបាលអាហ្វហ្គានីស្ថានបានសន្យាថានឹងកម្ចាត់ពួកភេរវជនរដ្ឋអ៊ីស្លាមក្នុងប្រទេសអាហ្វហ្គានីស្ថាននៅឆ្នាំនេះហើយទប់ពួកតាលីបានដែលរើបឡើងវិញដោយនិយាយយោងដល់ជោគជ័យនៅលើសមរភូមិកាពីពេលថ្មីៗនេះប្រឆាំងនឹងក្រុមទាំងពីរនេះការវាយប្រហារតាមអាកាសដោយសហរដ្ឋអាមេរិកប្រឆាំងនឹងពួកភេរវជនដើម្បីគ្រប់គ្រងដល់កិច្ចប្រតិបត្តិការរបស់កងកម្លាំងរដ្ឋាភិបាលអាហ្វហ្គានីស្ថានប្រឆាំងនឹងសម្បុកពួករដ្ឋអ៊ីស្លាមនៅក្នុងខេត្តណាន់ហ្គាហានិងខេត្តគូណាមានបាយខាងជើងប្រទេសបានបដាលឲ្យពួកជនសកម្មប្រយុទ្ធរដ្ឋអ៊ីស្លាមជាង200នាក់ស្លាប់ក្នុងខែមីនានេះបើតាមលោក Bill Salvin វរៈនាវីឯកនៃកងទ័ពជើងទឹកអាមេរិកដែលបាននិយាយនៅក្នុងសន្និសីទកសែតមួយក្នុងទីក្រុងកាប៊ូលកាលពីខែប្រហោះលោក Salvin បាននិយាយក្នុងនាមនៃសហរដ្ឋអាមេរិកនិងបេសកកម្មយោធា Resolute Support របស់អង្គការឧត្តមក្នុងប្រទេសអាហ្វហ្គានីស្ថានលោក Salvin បាននិយាយទៀតថាគ្មានការស៊ើបការណ៍សម្ងាត់យុទ្ធសាស្ត្រសហរដ្ឋអាមេរិកណាមួយបង្ហាញថាពួករដ្ឋអ៊ីស្លាមមានវត្តមាននៅកន្លែងឯទៀតក្នុងប្រទេសអាហ្វហ្គានីស្ថានទីក្រសួងយុទ្ធសាស្ត្រសហរដ្ឋអាមេរិកបាននិយាយការពីថ្ងៃប្រហែលម្សិលមិញថាក្រសួងនេះបានចំណាយប្រាក់ជាង800លានដុល្លារនៃមូលនិធិបង្កើតឡើងដោយសភាសហរដ្ឋអាមេរិកដើម្បីបង់សំណងឲ្យពលរដ្ឋអាមេរិកដែលជាជនរងគ្រោះដោយសារសកម្មភាពភេរវកម្មអន្តរជាតិច្រើនទសវត្សរ៍មកនេះក្នុងចំណោមអ្នកទាមទារសំណងចំនួន3332អ្នកនេះមានពលរដ្ឋអាមេរិកដែលត្រូវចាប់ពង្រត់ដោយប្រទេសអ៊ីរ៉ង់ពីឆ្នាំ1979ដល់ឆ្នាំ1981និងជនរងគ្រោះដោយការដាក់គ្រាប់បែកដោយក្រុមភេរវជនអាកេដានៅឆ្នាំ1998នៅឯស្ថានទូតសហរដ្ឋអាមេរិកនៅប្រទេសកញ្ញានិងប្រទេសតង់ហ្សានីនេះបើយោងតាមសេចក្តីថ្លែងការណ៍របស់ក្រសួងយុត្តិធម៌អាមេរិកក្រុមការពារសិទ្ធិមនុស្សនិយាយថាការវាយប្រហារដោយសង្ស័យថាប្រើអាវុធគីមីនៅភាគខាងជើងនៃទីក្រុងខាន់ឆេកហ៊ុនប្រទេសសេរីដែលបានសម្លាប់មនុស្សរាប់សិបនាក់គឺជារឿងគួរឲ្យខឹងសម្បាចុងក្រោយបំផុតនៅក្នុងចំនួនដែលបង្កការឈឺចាប់ទាំងរាងកាយនិងស្មារតីហើយក្រុមសិទ្ធិមនុស្សនិយាយថាធ្វើឡើងដោយទ្រង់ទ្រាយ
ធំកម្មវិធីផ្សាយរបស់ VOA នៅរាត្រីនេះចាប់តែប៉ុណ្ណេះប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រយើងខ្មែរ.voanews.com